ណាបុគ្គលដែលកើតមកនៅលើលោកយើងនេះគឺស្ថិតនៅក្នុងសាមញ្ញលក្ខណៈសាមញ្ញលក្ខណៈនេះគឺកើតមានចំពោះបុគ្គលគ្រប់រូបណាមិនថាទេវតាមាសព្រំណាទេណាគឺសុទ្ធតែកើតមាននៅសាមញ្ញលក្ខណៈសាមញ្ញលក្ខណៈនេះមាន3យ៉ាងទី1ហៅថាអនិច្ចំអនិច្ចំហ្នឹងគឺសេចក្តីមិនទៀងសភាពជារបស់មិនទៀងណាសភាពជារបស់មិនទៀងអទី2ហៅថាទុក្ខំមានសភាពជាទុក្ខចំពោះទី3ហៅថាអនត្តាអនត្តានេះគឺមិនមែនជារបស់ខ្លួនហោត្រង់ចំណុចទី1នៅក្នុងត្រៃលក្ខណ៍ទី1ហ្នឹងគឺអនិច្ចំអនិច្ចំនេះជាសភាពរបស់មិនទៀងអដូចជាញោមអបាសកាដែលបានស្លាប់ទៅសួរថាទៀងពេលវេលាដែលដឹងថាគាត់ស្លាប់ទេញាតិញោមណាគឺអត់ដឹងទេអញ្ចឹងយើងអត់ដឹងទេនេះគឺសុទ្ធតែជារបស់មិនទៀងចំណែកឯទី2គឺសេចក្តីទុក្ខគេហៅថាទុក្ខំសភាពជាទុក្ខបុគ្គលរូបណាមួយដែលបានកើតមកហើយតែងតែមាននៅសេចក្តីទុក្ខសោកណាសំបីតែជាពាក់នៅលុយគេក៏មានសេចក្តីទុក្ខណាញោមណាណាសិតតែទុក្ខណាកើតមកហើយទុក្ខណាព្រោះចាស់ព្រោះចរាព្រោះឈឺណាសិតតែមានសេចក្តីទុក្ខនឹងឯងនឹងគឺត្រង់ចំណុចទី2ចំណុចទី3អនត្តាមិនមែនជារបស់ខ្លួនអីទៅហៅថាមិនមែនរបស់ខ្លួនញាតិញោមមិនមែនរបស់ខ្លួននឹងដូចជារូបរាងកាយយើងអញ្ចឹងណាប្រៀបបីដូចជារូបរាងកាយរបស់យើងរូបរាងកាយយើងនឹងសួរថាជារបស់យើងហ៎បើសិនជារបស់យើងយើងអាចបញ្ជាបានណាញោមណាបញ្ជាថាអូកុំអុយចាស់ណាកុំអុយថ្មិញនឹងណាបាក់រួយអីជាដើមអាហ្នឹងសុទ្ធតែជាមិនមែនរបស់យើងទេណាណាហ្នឹងគឺនៅក្នុងធម៌សាមញ្ញលក្ខណៈហ្នឹងគឺមានតែ3យ៉ាងហ្នឹងឯងហើយមកភាពក៏ចូលរួមសម្ដែងមកប៉ុណ្ណេះក៏សំពេលសំវេលាហើយញាតិញោម ក៏មិនយូរដែរញាតិញោមក៏ចឹងសាទវោអស់លោកសាទសពបរោះទាំងឡាយចឹងស្មាភាពបានចូលរួមសម្ដែងមកប៉ុណ្ណេះក៏សំពេលសំវេលានឹងបញ្ចប់។